បាទសូមគោរពជំរាបសួរបងប្អូនអោកគ្នាថ្ងៃនេះខ្ញុំមានរូបព័មុនថ្មីមួយសម្រាប់ចែករំលែកទៅដល់បងប្អូនដែលមានបញ្ហាជំងឺកាពះពោះវិលបាទមានបញ្ហារាកកាពះជំងឺកាពះរំរាយយូរឆ្នាំមកហើយបងប្អូនអាជាបាដោយអសត់បរានជាច្រើនមុខហើយប៉ុន្តែអត់ទាន់ត្រូវប៉ុន្តែបងប្អូនអាចសាកល្បងជាមួយនឹងសុតបរានមួយមុខនេះមើលព្រោះថាវាមានសក្តិភពខ្ពស់ក្នុងការប្រសះរើបើក្នុងកាពះបាទជួយស្រួលដល់ការបត់ជើងបញ្ហាលរហិតលហៃ វាជួយប្រដៅសំខាន់បំផុតគឺបញ្ហាកាពះនឹងតែម្ដងតុលា mu កបាទនឹងដូចឆ្អល់ហូបអាហារទៅដូចមានអារម្មណ៍ថាកិនមិនអស់ហើយអាសាឃ្លានហើយអមេរោគក្នុងកាពះគឺជួយបានច្រើនផងដែរក្នុងជាមួយនឹងរូបមន្តនេះអញ្ចឹងអឺសម្រាប់បងប្អូនដែលមានបញ្ហាកាពះប្រភេទណាមួយបងប្អូនអាចស�សាលោកបងជាមួយនឹងរូបមន្តនេះបានរូបមន្តគឺមាន3ប្រភេទដែលយើងយកមកផ្សំចូលគ្នាបាទទី1គឺយើងប្រើដំសង្កែបាទដំសង្កែ អូដើមសកែបងប្អូនប្រហែលជាស្គាល់បងប្អូនខ្លះបាទបងប្អូនស្គាល់ខ្ញុំនៅបង្ហាញរូបនៅក្នុងវីដេអូនេះបាទអូដើមសកែគឺរូបវាអឺយារមនេះផ្លែរបស់វាយើងចំណាំមើលផ្លែទស្សនុកចំណុកសណាមជើងហើយដើមវាវាមូលសអញ្ចឹងវាមានអាដូចដូចឆ្នែងដូចមួយមួយអញ្ចឹងណាបាទហើយផ្លែវាយើងតប៉ែតស្ដាងស្ដាងសងខាង៤ជ្រុងហ្នឹងណា ហើយភេទច្រើនក៏នៅក្មេងគឺយកអាសណូលយកអាសណូលសបកសណូលអាប់ ্লাই របស់វាអាទុយទុយ view part color បាទយកផាត់ពណ៌បាទអញ្ចឹងគឺប្រមុនយើងប្រើដើមសង្កែបាទដើមសង្កែនេះគឺយើងយកដើមបាទយើងយកដើមឬមួយក៏ឫស្សីផ្នែកណាមួយនៃដើមសង្កែក៏បានដែរយើងយកដើមសង្កែមកមកបាទទី2គឺយើងប្រើស្មៅកណ្ដាប់ឈ្នៀងបាទស្មៅកណ្ដាប់ឈ្នៀងបាទស្ដាប់ ឆ្នៀងហ្នឹងតាមព្រៃវិញដូចតែព្រៃស្លុបតិចណាព្រៃស្វាងហាយខ្លីមើលបាយបាយនេះអីទេបាទបាយបាយហ្នឹងទេវាដូចជាប្រហែលប្រហែលទៅដោះខ្លាដែរបាត់ដើមវិញក្ហមហើយស្លឹករៀងតប៉ែតតប៉ែតស្ឌួយដូចពងកើបហ្នឹងបាទគឺដើមដាប់ឆ្នៀងទី2ហើយទី3ហ្នឹងគឺយើងប្រើវល់ជួយបាទប្រវល់ជួយវល់ជួយគឺជួយផ្សះបាទជួយផ្សះបើឲ្យជួយបញ្ហា អត់តបកាងខៀវយើងយូរអាទឹកវានឹងមកដាក់គោកវាក្រៀមដែរបាទហ្នឹងអាហ្នឹងវាជួយផ្សះដម្បើអញ្ចឹងយើងប្រើតែបីមុខហ្នឹងទេហើយបីមុខហ្នឹងបងប្អូនបេះវាប្រមាណកបេះមកបាទបេះបានមកមកហើយយើងយកវាបងច្រាមយើងយកវាបងច្រាមហាលឲ្យស្ងួតតិចមកមកឲ្យវាកពុលយើងដាក់ទាំងស្រអស់ក៏បានដែរគាត់នៅថាថាណាកពុលបងប្អូនហូបមិនបានអញ្ចឹងណាយើងហាលវាឲ្យយើងក្រៀមតិចមកហាលវាស្ងួតតិចមកបាទហាលវាស្ងួតយើងដាក់ បងប្អូនអាចដាក់វាស្មើគ្នាបីមុខហ្នឹងបើសិនតែស្រោះក៏យើងដាក់ស្មើគ្នាគ្រីមក៏យើងដាក់ប្រមាណស្មើគ្នាដែរពេលមកកដាប់មកកដាប់ប៉ុណ្ណេះយើងដាក់មកកដាប់ប៉ុណ្ណឹងមកមុខមកកដាប់ប៉ុណ្ណឹងដូចគ្នាយើងដាំទឹកមកកំស៊ីវមក1លីត្រកន្លះ2លីត្រ3លីត្រនេះហ្នឹងបាទដាំតរតោះជាតិចាំដាក់ថ្នាំថ្មីហើយបងប្អូនពិសាវាជំនூទឹកពិសាជំនூទឹកហ្នឹងណាយើងពិសាមុនបាយក្រោយបាយអីនិយាយធម្មតាដែរពេលយើងពិសាទឹកក៏ បានប្រសិទ្ធភាពឆ្នាំកាពះដែលមានសិទ្ធិភាពខ្ពស់ហ្នឹងគឺភាសាពេលព្រឹកណាមុនពេលហូបបាយពេលព្រឹកពេលថ្ងៃប៉ុនមកដល់ឲ្យដល់មុនពេលហូបបាយបាទអញ្ចឹងបន្ទាប់ពីយើងអឺភាសាថ្ងៃកលាស់ម៉ោងឲ្យយើងមិនសប្បាយទៅបាទហើយបន្ទាប់ពីយើងសប្បាយហើយកលាស់ម៉ោងឲ្យហ្នឹងយើងភាសាទឹកទីទៅភាសាពេលយើងស្រែកយើងផឹកទឹកនឹងចดูអាគតិជាធម្មតាហ្នឹងយើងรู้ប៉ុចអញ្ចឹងរូបមុនមានតែ3មុខហ្នឹងទេណាគឺដើមសង្កែបាទកដាប់ឈៀងហើយនិងវល់ជួយ មកជួយបញ្ហាកាពះពវិទនៅបាវកាពះផ្សាសកាពះមានរោគក្នុងកាពះហ្នឹងបងប្អូនស្អល់ឲងមើលអាថាវាបានផ្សាសកាពះប៉ណ្ណាដែរអញ្ចឹងគឺវីដេអូខ្ញុំមានប៉ិនទេបាទសូមអរគុណ